ិនសម្រាប់ទី2កុមារាពេជ្រថៃបានបញ្ចេញទេពកោសល្យជ្រៀងបទបាត់ដំបងបណ្ដោះចិត្តពេជ្រថៃបានជួយគ្រប់គ្នាពេញចិត្តខ្លាំងមែនទែនជ្រៀងក៏មិនរួមហើយចេះកំ្លែងទៀតញ៉ាំមកចាយយើងមួយណាវ៉ាចាដែរនេះពេលនោះកុមារាពេជ្រថៃទទួលបានការគ្រប់គ្រងខ្លាំងមែនទែន I love you for so much ឆាក The Battles កវីតូចបានប៉ះជាមួយកុមារាឡុងមីងកងនិងកុមារាជាងយន់ផៅវរៈក្នុងពេលនោះខូចសវណ្ណបានជ្រើសរើសកវីតូចពេជ្រថៃសម្រាប់វគ្គ Live Show ពេជ្រថៃសំញារងការរំភើបជាខ្លាំងដែលគាត់របស់ខ្ញុំគាត់បានជ្រើសខ្ញុំឈានមកដល់វគ្គ Live Show នេះអូខេអត់អីទេសុបាអីយ៉េសៀសៀនៅវគ្គ live show នេះកវីតូចបានឆ្លងកាត់ការហ្វឹកហាត់ជាពិសេសជាមួយខូចសវណ្ណនិងក្រុមភ្លេងដោយផ្ទាល់តែម្ដងហើយកវីតូចបានយកចិត្តទុកដាក់ខ្លាំងមែនទែនចំពោះបទចម្រៀងដែលគាត់ច្រៀងគឺត្រូវនឹងចរិតរបស់គាត់ខ្ញុំមានអារម្មណ៍ថាស្រឡាញ់បទចម្រៀងរបស់នេះតែខ្ញុំមានការពិបាកខ្លះខ្លះដែរក្នុងការច្រៀងចម្រៀងរបស់នេះតែខ្ញុំនឹងខំប្រឹងប្រែងបន្តទៀតមានកាយវិការផងណាដូចគូប្រាប់ចឹងកាយវិការលេងជំរឿបទចម្រៀងបានធ្វើឲ្យកវីតូចពេញចិត្តខ្លាំងមែនទែនជាបទដែលទស្សនិកជនភាគច្រើនបានស្គាល់ចម្រៀងមួយបទនេះអាចនឹងធ្វើឲ្យគ្រប់គ្នារីករាយតែម្ដងបន្ទាប់ពីការហាត់សមពេជ្រថៃគាត់ធ្វើបានយ៉ាងល្អទៅលើកាយវិការទៅលើទឹកដមសម្លេងខ្ញុំគិតថាទស្សនិកជននឹងគាំទ្រគាត់គ្រប់ដំណាក់កាលកវីតូចមិនដែលធ្វើប្រហែសឡើយគាត់តែងតែខិតខំនិងយកចិត្តទុកដាក់បំផុតសម្រាប់ការហាត់សមក៏ដូចជាការត្រៀមលក្ខណៈសម្រាប់ការប្រឡងប្រជែងក្នុងរាត្រីនេះនៅពេលបន្តិចទៀតនេះខ្ញុំឡើងជើងលើឆាកធំខ្ញុំនឹងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រខ្ញុំឲ្យបានច្រើន The Boy Kids Cambodia វគ្គ Live Show សប្តាហ៍ទី2ទៅចាប់វិញមុខទៅចាប់ទីទៅអង្គុយចាំហោនឹងបាន
រំមិនដែរថៃវារំថារំភើបខ្លាំងមែនទែនព្រោះតែបានឃើញបងប្អូនវាមិញងត់ដែរបានទស្សនាអូតកាលមុនសួរងត់សក់ចេមស្វនចាំម៉ូតអ៊ីនម៉ូតនេះលឿននេះខ្យល់ខ្ចប់ជុះកាត់ចេមអត់ចេះតោះហើយឥឡូវចេះជីស៊ីក្លូដែរឃើញស៊ីក្លូអត់ចាបានខ្ញុំជីស៊ីក្លូខ្ញុំមកតែចង្កើយន់គេប្រាប់ថាអត់ឲ្យយូស៊ីក្លូឡើងលើខ្ញុំទុកត្រង់ចាប់បណ្ដោយចុះគេធាក់ស៊ីក្លូធាក់ម៉េចធាក់ស៊ីក្លូធាក់ម៉េចបាទធាក់ស៊ីក្លូអូទៅចាប់ប្រាំងចាប់ប្រាំងហេប្រាំងស៊ីក្លូនៅណាប្រាំងស៊ីក្លូប្រាំងស៊ីក្លូនោះដៃកង់នោះគូប្រាំងស៊ីក្លូនៅមុខគេចោលគេទាញដល់ចាប់មុខទាញហ៎មកមនុស្សមកបើតែឆ្នាំ2018គេស៊ីក្លូគេដាក់ចេះទេអូហើយទាញមិនទាញមិនឆ្លងផ្សាយប៉ះនេះអីគេដាក់ចេះគេដាក់ចេះអើយអត់ចេះទាស់លោកឲ្យលោក